បាក់ស្ពានអាកាសនៅឡាតក្របាងសម្រាប់មនុស្ស២នាក់និង១៣នាក់ផ្សេងទៀតរងរបួសផ្នែកមួយនៃស្ពានអាកាសដែលកំពុងសាងសង់បានបាក់ការពេលថ្ងៃច័ន្ទនៅក្នុងស្រុកឡាតក្របាងដោយបានសម្រាប់មនុស្សយ៉ាងហោចណាស់២នាក់និង១៣នាក់ផ្សេងទៀតរងរបួសកើតត្រឹមម៉ោង7:48នាទីយប់ស្ថានីយ៍វិសុខចរាចរ JS 100បានរាយការណ៍ថាមនុស្សម្នាក់នៅតែបាត់ខ្លួននៅឡើយទេលោកចាតឆាយាកាមច័ន្ទខណ្ឌឡាតក្របាងបាននិយាយថា មនុស្សម្នាក់បានស្លាប់នៅពេលដែលភ្នែកនេះឌូររលំហើយគាត់បានកំណត់អត្តសញ្ញាណជនរងគ្រោះថាជាวิศវករដែលត្រួតពិនិត្យការសាងសង់ទោះជាយ៉ាងណា National Urban Search និង Rescue ឬ USAR បានចុះពិនិត្យតំបន់នោះហើយបានរកឃើញជនរងគ្រោះទី2លោកច័ន្ទឆាយាបាននិយាយថាចរាចរណ៍ទាំងអស់ដែលនាំទៅដល់តំបន់គ្រោះថ្នាក់ត្រូវបានបិទ ហើយដាក់ធ្វើដំណើរត្រូវបានស្នើឲ្យជិះវិងតំបន់នោះឯកសនីនៅតំបន់នោះត្រូវបានកាត់ផ្តាច់ហើយរំពឹងថានឹងដំណើរការវិញនៅពាក់កណ្ដាលអាធ្រាត្រអ្នករបោះ5អ្នកត្រូវបានបញ្ជូនទៅបន្ទទី8ជុលាដគណៈ8អ្នកផ្សេងទៀតត្រូវបានបញ្ជូនទៅបន្ទទី8ឡាតក្របាងណៃដេបាគឺជាផ្នែកមួយនៃគម្រោងផ្លូវស្ពានអាកាសអនុជឡាតក្របាងដែលគ្រោងនឹងបញ្ចប់ក្នុងឆ្នាំក្រោយបາງក៏ Metropolitan បានច and... ុះហត្ថលេខាលើកិច្ចសន្យាជាមួយក្រុមអភិវឌ្ឍន៍រួមគ្នារបស់ Tharawan Construction LTD និង Napa Construction Co LTD ក្នុងខែកុម្ភៈឆ្នាំ2021នេះគឺជាព័ត៌មានដ៏រំធត់ដែលបាក់ស្ពានឱកាសនៅទីក្រុងបាងកកដែលកើតឡើងនៅក្នុងថ្ងៃនេះ